បញ្ជាក់ជូនបងប្អូនបាទប្រភេទបាសសាប់ដាច់ឡាញអេរ៉េ2ជាន់បាទសលេងបងប្អូនបាទ B L ទៅអត់ណាញ័របងប្អូនអេមកមិនខ្លាំងអត់យកលុយ បាទបងប្អូននេះគឺជាបាសដែលអាចបង្ក្រាបអ្នកចិត្តខាងបានហើយបងប្អូនបាទຂະຫນាតធំអស់លេខបាទរបស់ធុងបាស brand boom បាទស្តង់ដារប្រទេសអាល្លឺម៉ង់បងប្អូនណាបាទគ្រាន់តែឃើញមៀតនេះមិនបាច់ទេបងប្អូនបាទនេះពវល់ម្នាក់ឯងឡើងមកតឹងដៃហ៎បងប្អូនបាទអានេះដូចខ្ញុំនិយាយចឹងបងប្អូនបើសិនជាបងប្អូនយើងយកទៅប្រើប្រាស់បាទនៅក្នុងស្រុកភូមិណាបងប្អូនបាទអ្នកចិត្តខាងឃើញព្រឺហ៎បងប្អូនបាទសលេងវាបើមិនខ្លាំងមិនយកលុយទេបងប្អូនបាទប្រភេទបាស អាឡម៉ង់នេះវាប្រើ subwoofer បាទ4ទឹកដប់បាទប្រើផ្នែកនៃ high របស់វានេះវាប្រើ solo ដប់បាទ ego ដប់បាទបំពាក់មកជាមួយនឹង subwoofer ដែលមានកម្លាំងធំបាទបុកមកគឺណែនធ្ងន់ល្អបងប្អូនបាទសលេងវិញបើសិនជាបងប្អូនយើងមកស្ដាប់ផ្ទាល់ណាបាទអង្គើញ័របេះដូងណាបងប្អូនបើទម្ងន់នៃរូបរាងរបស់វាវិញអានេះជាង200គីឡូបងប្អូនបាទសលេងវិញគឺខ្លាំងណាស់បងប្អូនបាទញាក់សាច់ញ័រអង្គើបាំងអាស័យបងប្អូនណាបាទ បងប្អូនយើងមកតេស្តតបាទហ្នឹងបងប្អូនបាទនេះ6000វ៉ាត់ទេបងប្អូនបាទសាប់4ទឹកដប់នេះបងប្អូនបាទ6000វ៉ាត់កម្លាំងរបស់វាតោះតេស្តភ្លេងតិចមើលអូធំហ៎បងប្អូនបាទអានេះសលេងញាក់សាច់ហ៎បងប្អូនបាទយកទៅញាក់មួយញាក់ហ្នឹងបងប្អូនបាទបញ្ជាក់ជូនបងប្អូនបាទប្រភេទបាសសាប់ដាច់ឡាញអេរ៉េ2ជាន់បាទសលេងបងប្អូនបាទ B L ទៅអត់ណាញ័របងប្អូនអេបើមិនខ្លាំងអត់យកលុយទេ A B L ទេបងប្អូនបាទខ្នាតនេះបើសិនជាបងប្អូននឹងយកទៅលេង outdoor គឺអត់ខ្លាចខ្ចាញ់ខ្យល់ទេបងប្អូនបាទនេះវាធំអស់លេខហើយហើយកម្លាំងរបស់វាគឺលោតទៅដល់6000វ៉ាត់បាទនេះគឺ boom King Kong K11BP បងប្អូនបាទអានេះដុំ transistor របស់វាអានេះទម្ងន់ចូលជាង20គីឡូបងប្អូនបាទគ្រាន់តែដុំភ្លើងរបស់វាណាបងប្អូនបាទហើយផ្ទុកកម្លាំងរហូតទៅដល់6000វ៉ាត់អានេះស្មើនឹង mixer ធំមួយគ្រាប់ហើយបងប្អូនបាទបងប្អូនយើងយកទៅប្រើប្រាស់អាច direct ភ្លើងឆៅបានបាទឃើញទេ បាទហើយមានបានធានាជូនបងប្អូនទៀតបាទបានធានាស៊ីនណាបងប្អូនបាទប៊ូមបាទគីងកុងបាទ K11BP 6000វ៉ាត់បងប្អូនបាទ15អេងគុណ2បាទនេះ direct ភ្លើងឆៅបងប្អូនយើងអាច direct បានភ្លើងបាទ240វ៉ុលបងប្អូនណាបាទអានេះបងប្អូនយើងអាចយកសលេងចេញចូលបានបាទអឺមានមុខងារ smart ប៊ូតុងសម្រាប់បងប្អូនយើងចុចបញ្ជាជ្រឿងស្វ័យប្រវត្តិបាទមានដុំស្អំកម្ដៅមានជាមួយនឹងកង្ហារបឺតកម្ដៅបាទហើយ pre របស់វា full តាក់ទង microphone បងប្អូនយើងអាចសេរីថែមថយបានទៅលើបាទ pre echo delay reverb សលេងច្រៀង karaoke គឺបរុះលេខ1បាទ ampli គឺប្រភេទ digital ដែលបងប្អូនយើងអាចប្រើប្រាស់បាទសេរីទៅលើបាទ channel របស់វាយើងអាចមើលឃើញបងប្អូនណាបាទហើយអាគុយគឺវាប្រើប្រភេទអាគុយធំបាទអាគុយស្ងួត12វ៉ុល70អំពែរបស់ប្រទេសមេស៊ីកូ microphone គឺលេខ1ហ៎បងប្អូនបាទនេះចាំមើលមេគាត់តេស្ត microphone ណាបងប្អូនអានេះចាប់បានចង្ងាយឆ្ងាយជាង100ម៉ែត្របងប្អូនបាទប្រភេទ mic ដែកអាលុយមីញ៉ូមបងប្អូនណាបាទ បងប្អូនយើងធ្លាប់ឃើញហើយបាទវីដេអូបាទខ្ញុំតេស្តបាទជាមួយនឹងតេស្តចម្ងាយ microphone ណា ជីក ជាមួយនឹងសំឡេង reverb echo អីគឺញាក់សាច់ហើយ វត្ត បាទ ជីកវត្តជីកវត្ត ឆ្ងាញ់ហ៎បងប្អូនបាទចង់បាន echo បាទ reverb សំឡេងអានេះបាទបងប្អូនយើងធៀបជាមួយនឹងខ្នាតធំបាទអកកដំមកឆាកបងប្អូនបាទនេះគឺវាប្រៀបបានហើយបងប្អូនបាទបើសិនជាបងប្អូនយើងយកទៅប្រើប្រាស់កម្មវិធីបាទ25តុកនេះគឺបានហើយបងប្អូនបាទ ជីកជីកវត្ត បាទលេងអេកូ ជីស្រីវត្តជីស្រី តែពីមុខក៏អត់កង់ដែរឃើញទេ វត្តជីជីវត្តជីអេអេ អែមបងប្អូនបាទអែមអែមអែមអូខេបាទ ចឹងបងប្អូនយើងអត់ចេះសេរីទេគឺយើងអាចចុចច្រៀងបានបាទទៅលើមុខងារបាទ KTV បាទច្រៀង Echo បាទនិយាយឃោសនាទូទៅបាទ studio អញ្ចឹងវាមានកម្រិតសំឡេងរបស់វាគឺ KTV 6 effect បាទ spec នេះ2 effect សំឡេងតូចនិងសំឡេងធំបាទសំឡេង studio 6 effect ដែរបងប្អូនណាបាទ OK អញ្ចឹងសម្រាប់បងប្អូននេះចង់បានខ្នាតធំនេះតម្លៃយើងមាន promotion បញ្ចុះតម្លៃបងប្អូនបាទតម្លៃពេញរបស់វានោះគឺ1500បងប្អូនណាបាទ promotion បញ្ចុះឲ្យនៅសល់តែ1300ទេបងប្អូនយើងជាវទៅមានការធានាត្រឹមត្រូវជូនបងប្អូនយើងរយៈពេល1ឆ្នាំបងប្អូនណាបាទបងប្អូនយើងចង់ដឹងសំឡេងបាទចង់តេស្តសំឡេងអាចអញ្ជើញមកបានបងប្អូនណាបាទទីតាំងអាស័យដ្ឋានហាងបាទនៅសង្កាត់ផ្សារដេប៉ូ2នៅលើផ្លូវ146ផ្ទះលេខ101បងប្អូនណាបាទ OK បាទអរគុណបងប្អូន។